តាមណាស់ណាស់អត់ហើយអញមើលកន្លែងលោកប្រែមែនអាកន្លែងវាកន្លែងសួនកម៉ាមិនវាបិទនៅហ្នឹងបានបានអញអញជួយបាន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 បាទត្រួយមិនទៀតសិនបិទវាបោះចោលលៀនលោកមិនចាប់បានទេយកយកបានឆៃវាឆៃវាអាប៉ែយកបានទេយកបានទេមានយើងហឺមិញបានទេចាំមិញហ្នឹងអាយើងឡើងបិញម៉ូតូដេញមិញហ្នឹងយកបានលឺយកបានយកបានណាបងក្បាត់នេះហ្នឹងតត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 តអានេះដុំមកយ៉ាងអានេះមានក្បត់អត់អានេះដុំអាណាគេមានចាំក្បត់នេះអីតតតមិនមិនអីបោះក្បត់ចោលមែនហ្នឹងហើយវានឹងវានឹងគួយក្រោយទៅអាប៉ដុំវាបាទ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 ដុំវាដាក់បោះមែនវាដាក់បោះចាក់ចាក់កែម៉ូតូវិញសិនបាទបាទបាទចាក់កែម៉ូតូវាហត់ចូលសែអត់អីអានេះចាំយើងឆ្កោវាទៅចាក់កែម៉ូតូវាសិនមើលមកកែម៉ូតូហ្នឹងហោះហោះឡើងមកគឺទៅបងកកកោបងបាក់បាល់មួយអត់នេះលុបវាចេះហ្មងនេះដាក់វាបកៃនេះលុបវាពីនេះនេះយើងជិះម្នាក់ម្នាក់ទេអញ្ចឹងអាប៉ាក់ដុបហ្នឹងចូលមួយបានដែរដាក់មួយមួយបានដែរបានដែរអត់អីទេបងអត់អីទេដាក់ដាក់ផ្សេងគ្នាព្រោះគ្នាយើងជិះម៉ូតូមួយម្នាក់ដែរបាទជិះមួយម្នាក់បងថាមិនបាញ់ទេតោះណែដុបមួយពីនេះអត់អីទេបាទម៉ូតូវាតែជិះគ្នាយើងចាំមកកម្លាំងខ្ញុំជិះជិះវិញជុំដែររកកាត់ទៀតបាទហើយជិះមិញប្រហែលជុំហើយទៅមកដល់តមកជុំហ្មងតមកជុំហ្នឹងបាទមកពាក់កណ្ដាលហើយជិះពីណាទៅណាមកមកមកសពបសៃសាញ់ទៅសពបសៃសាញ់បាទតមឡើងខាងណាទៀតនោះចេញតែមកសុខខ្ញុំចេះហើយមិញហើយបើថាអត់មានគេចុះអត់មានគោម្ដងគេអត់មានអត់មានគាត់ថាអត់មានអ្នកជិះម៉ូតូតាមមែនអត់ដៃចុះខំដៃចុះខំអត់មានជិះតាមផ្លូវចូលដេកវិញចូលដេកវិញអញ្ចឹងឲ្យតែជិះមកឃើញកាត់ចូលហើយបានតែតមកកាត់ហើយនាំនេះរត់ទៅណានាំនេះទៅណាហើយទៅកន្លែងផឹកវិញកន្លែងផឹកនៅណាបាទឥឡូវនៅកន្លែងផ្សេងហ្នឹងបាទឥឡូវទៅជុំផឹកអស់មិនបានគេដឹងតែជុំផឹកអញ្ចឹងពួកនោះពួកចាំហើយគេឲ្យកាត់ហើយនាំចាប់ចាំនៅកន្លែងផឹកហ្នឹងវិញខលខលខ្ញុំចេញមកក៏ចេញទៅដែរចុះបើឯងកាប់ហើយកាប់បានហើយនាំមកទៅណាទៅកន្លែងផឹកបើឯងថាបើឯងចេញមកកន្លែងផឹកវាសុខផឹកទៅនឹងនៅបន្តចាំនឹងចាំកន្លែងផឹកហ្នឹងអ